You're listening to Radio Free Asia. The following program is in Khmer. Nǐ chi càm bì tiệp xáy vệt chiu a zì sê ray. Nǐ chi càm bì tiệp xáy rụ bọt vệt chiu a zì sê ray chia phía xa khmer. Vệt chiu a zì sê ray xôm sva cùm lùng nền yên tình ọ. Pì rọt thê nì Washington nê xa hà rọt Amrit. បាទពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបាទសេកបណ្ឌិតសូមជម្រាបសួរអស់លោកអ្នកកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីមេត្រីខ្ញុំបាទមានរិទ្ធក៏សូមជម្រាបសួរលោកអ្នកនាងកញ្ញាប្រិមមអ្នកស្ដាប់ទាំងអស់ជាទីគោរពរាប់អានយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃច័ន្ទ6កើតខែមិថុនាឆ្នាំរកានៅភាសាពុទ្ធសករាជ2005រហូតដែលត្រូវនៅថ្ងៃទី22ខែមករាគ្រិស្តសករាជ2017បាទជាដំបូងនេះសូមអញ្ជើញល
លោកហ៊ុនសែនប្រមានចាត់វិធានការសាព័រមានដែលលោកចោទថាធ្វើការខុសវិជ្ជាជីវៈនិងមិនបានបងពន្ធត្រឹមត្រូវជូនរដ្ឋអ្នកវិភាគរិះគន់ថាគណៈបកប្រជាជនកម្ពុជាកំពុងខ្លាយជាគណៈបកកុម្មុយនីស្ដាច់ការបុរដ្ឋដែលមិនព្រមទទួលសំណងពីក្រុមហ៊ុនទំនប់វារីអគ្គិសនីសេសានក្រំពីតូនតែពីការលំបាកផ្នែកសុខភាពនិងសេវាសាធារណៈ ស្ត្រីម្នាក់នៅស្រុកភ្នំព្រឹកខេត្តបាត់ដំបងរងរបួសបាក់ឆ្អឹងជំនីដោយសារដំរីព្រិចរួមនឹងព័ត៌មានផ្សេងៗទៀតបាទជាបន្តទៅទីនេះខ្ញុំបាទមានរិទ្ធសូមជូនព័ត៌មានពុស្ដាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃអាទិត្យបានប្រមានចាត់វិធានការលើរាល់ទម្រង់សារព័ត៌មានទាំងឡាយណាដែលលោកចោទថាធ្វើការខុសវិជ្ជាជីវៈរបស់ខ្លួននិងសារព័ត៌មានទាំងឡាយណា ដែលមិនបានចុះបញ្ជីដំណើរការឲ្យបានត្រឹមត្រូវទោះជាយ៉ាងណាក៏ដោយក្រុមអ្នកឃ្លាំមើលនិយាយថាវិធានការមើងម៉ាត់របស់លោកហ៊ុនសែនទៅលើបញ្ហាចុះបញ្ជីសារព័ត៌មានគឺគ្រាន់តែជាល្បិចមួយក្នុងការរឹតត្បិតសេរីភាពសារព័ត៌មាននៅកម្ពុជាតែប៉ុណ្ណោះបាទពីរដ្ឋធានី Washington លោកតាំងសារដារីកាព័ត៌មាននេះមេដឹកនាំដែលកាន់អំណាចយូរជាងគេក្នុងតំបន់អាស៊ីលោកហ៊ុនសែនកាលពីថ្ងៃអាទិត្យបានគម្រាមចាត់វិធានការផ្លូវច្បាប់ធ្ងន់ធ្ងរទៅលើបណ្ដាញសារព័ត៌មានទាំងឡាយណា ដែលតែងតែជំរិតទារលុយពីប្រភពដើម្បីចុបផ្សាយជាពិសេសពាក់ព័ន្ធទៅនឹងករណីព្រៃឈើឬការជួញដូរឈើសារព័ត៌មានដែលបើកដំណើរការដោយគ្មានច្បាប់គ្មានការចុះបញ្ជីមិនបានបងពន្ធនិងសារព័ត៌មានដែលលោកចោទថាបានតាំងខ្លួនជាចៅក្រមធ្វើជាអ្នកកាត់សេចក្តីលើភាគីពាក់ព័ន្ធជាដើម ประเภทซาปอร์เมนตีมวยคือเชื่อประเภทได้มันเตอร์ไฮเมนต์ตอตะกี้คือเชื่อประเภทซาปอร์เมนต์ได้ดาวตัวเชื่อประเภทมักจะสอบไงดิขยมเมียนไอกระซาขนมได้ระบอกขยมแต่ตรองท่าขยมตกเปื้อนไปเรียกเอาไอเกี้ยก่อสร้างกลุ่นในตรองท่าซาปอร์เมนต์นี่บานดาวตัวนาทีเชียนเนี่ยจมรถเกี้ยประเอาลุยจบสายมันเอาลุยมันจบสาย ประเภทปรเมนตีปีคือจิตซาปรเมนอัดฉบับมันกรบฉบับมันเจ้าบัญชีตามฉบับนั่งรถกิ๊กเว้ลุยบอลลอมปราบปุ่นกรอยใบเรื่องเกิดดาวตัวสมได้จะเนี่ยรวมกรุ๊กคางนโยบายตามระเบียบทำไมดามใบตะตัวบานกาเก้าตะเต้าปีรัฐทัพปีบ้านในปฏิ របស់ខ្លួនសារគម្រាមរបស់លោកហ៊ុនសែនធ្វើឡើងនៅចំពោះមុខក្រុមអ្នកសារព័ត៌មានជាង3000បុរយអ្នកនៅមណ្ឌលពាណិជ្ជកម្មនិងពិព័រណ៍កោះពេជ្រកាលពីយប់ថ្ងៃទី21ខែមករាម្សិលមិញដែលជាជំនួបលើកទី2រវាងនាយករដ្ឋមន្ត្រីនិងអ្នកកសែតកាលពីឆ្នាំ2017ក្នុងជំនួបលើកទី1រវាងនាយករដ្ឋមន្ត្រីនិងក្រុមអ្នកកសែតពួកគេបានត្អូញត្អែរថាមិនមានឱកាសជួបជជែកដោយផ្ទាល់ជាមួយលោកហ៊ុនសែនដើម្បីបង្ហាញពីឧបសគ្គនិងរៀប
Sen đang tăng khuôn trên nạn chấm niên xa bỏ ra miên bật nó. Trong này là không chấm nộp lực tì bì ní có mần khó khăn nha bì chấm nộp lực tì mùi nụ đài. Cả đôi ca bỏ ra đáy cọng nạc xa rối, lúc hôn sáng bàn lực kéo xa ra chấm mùi nâng cọng mần trái chọn khu bùa ra bỏ lúc, đáp bây bằng chọp xa cầm riêng. Tôi chỉ dàng nà cả đôi cọng nạc loa mưa sẽ thi mần úc bàn viết đâm lại xa cầm riêng ra bỏ lúc hôn sáng, ông bì ca bảo vệ thiên là cả đôi từ lơ xa bỏ ra miên đài mần bàn trong bàn chí, nâng mần bàn bỏng bốn nút thạc rõn tại chìa ca dọc lẽ, đáp bây bẩm bật mọt cọng nạc rít cún nâng thư áo dài phiếp xa bỏ ra miên, rùm tôi chẳng yết khăn nông cả đạp đáy nè ca cụp cọng ẩm náy đôi cả nạ bạ tay mối bẩn nọ. Nhiều rộng từ tuôn bận tục kịch ca đồng bọn Azi ra bỏ ông ca khóa mơ sẽ thị mạng ổn ra chiếc Human Rights Watch, lúc Phil Robertson, áng thà lúc hôn sàn, dọc lại cổ bánh hà tình ốc đã bây tùm lẹ cầm hốc, lươn nẹ xa bỏ đầm miền.
លោកបន្តថាពេលខ្លះលោកហ៊ុនសែនបានប្រឌិតករណីមិនបានបងពន្ធហើយពេលខ្លះទៀតលោកបានគំរាមកំហែងអ្នកយកព័ត៌មានណាដែលហ៊ានរាយការណ៍ប៉ះពាល់ដល់ចំណុចរសើបរបស់រដ្ឋាភិបាល លោកហ្វីរ៉ូប៊ឺតសិនបញ្ជាក់ថាការរដ្ឋបិតទាំងនេះគឺជាយុទ្ធសាស្ត្របំបិតសម្លេងសារព័ត៌មានឯករាជ្យដើម្បីឈានទៅរកការគ្រប់គ្រងរបបមួយដែលគ្មានការរិះគន់ But the overall strategy is to try to silence the voice of critical journalists who raise... ជាយុទ្ធសាស្ត្រវាគឺជាការព្យាយាមបំបិតសម្លេងអ្នកសារព័ត៌មាននិងការរំលោភសិទ្ធិមនុស្សដោយអាជ្ញាធររដ្ឋាភិបាលឬដោយក្រុមហ៊ុនដែលមានទំនាក់ទំនងជិតស្និទ្ធជាមួយរដ្ឋាភិបាល យើងឃើញស្ថាប័នពន្ធដាររបស់រដ្ឋាភិបាលបានប្រឌិតរឿងរ៉ាវពាក់ព័ន្ធនឹងករណីមិនបង់ពន្ធរបស់កាសែត The Cambodia Daily និងការបិទស្ថាប័នព័ត៌មានជាច្រើនដែលបានផ្សាយបន្តឲ្យវត្ថុអាស៊ីសេរីនិងវត្ថុសម្លេងសហរដ្ឋអាមេរិកដោយមិនឲ្យមានការបកស្រាយបញ្ហាទាំងនេះគឺគ្រាន់តែជាបុព្វហេតុក្នុងការបិទសម្លេងក្រុមសារព័ត៌មានដែលហ៊ានរិះគន់រដ្ឋាភិបាលប៉ុណ្ណោះ ទោះជាយ៉ាងណាក៏ដោយសមាគមកម្ពុជាការពារអ្នកកសែតដែលជាស្ថាប័នគ្រប់គ្រងរដ្ឋាភិបាលកាលពីថ្ងៃទី21ខែមករាបានចេញសេចក្តីថ្លែងការណ៍សារទូតភ្លាមៗដល់គូចំហររបស់លោកហ៊ុនសែនដែលពួកគេចាត់ទុកថាបានខិតខំពង្រីកនិងពង្រឹងទំនាក់ទំនងបន្ថែមទៀតរវាងអ្នកកសែតនិងមន្ត្រីសាធារណៈដែលជាប្រភពផ្ដល់ព័ត៌មានសម្រាប់បម្រើឲ្យការផ្សព្វផ្សាយព័ត៌មាន មន្ត្រីជាន់ខ្ពស់របស់អង្គការឃ្លាំមើលសិទ្ធិមនុស្សបានវាយតម្លៃថាសេរីភាពសារព័ត៌មាននៅកម្ពុជាតែងស្ថិតនៅក្នុងភាពប្រថុយប្រថានសម្រាប់អ្នកកាសែតហ៊ានផ្សព្វផ្សាយព័ត៌មានពិតក្នុងសង្គមលោកហ្វីរ៉ូប៊ឺតសិនអះអាងថាចាប់តាំងពីឆ្នាំ1963មានអ្នកកាសែតជាច្រើនរូបបានបាត់ខ្លួនអ្នកខ្លះត្រូវបានសម្លាប់អ្នកខ្លះត្រូវបានសមត្ថកិច្ចចាប់ឃុំខ្លួននិងការបិទបណ្ដាញសារព័ត៌មានជាច្រើនស្ថាប័ន ក្នុងរយៈពេលចុងក្រោយនេះសមាជិកក្រុមរបបដឹកនាំរបស់លោកហ៊ុនសែនបានចាប់ឃុំខ្លួនអតីតអ្នកយកព័ត៌មានរបស់អាស៊ីសេរីពីររូបគឺលោកអ៊ុនឈិននិងលោកជាងសធិរិនហើយជាងសុជាមេត្តាដោយចោទប្រកាន់ពីបទលួចផលិតនិងផ្ដល់ព័ត៌មានឲ្យស្ថាប័នអាស៊ីសេរីដែលមានមូលដ្ឋាននៅក្នុងរដ្ឋធានី Washington តាមរយៈការចោទប្រកាន់នេះអ្នកទាំងពីរអាចប្រឈមទៅនឹងការជាប់ឃុំឃាំងពី7ទៅដល់15ឆ្នាំក្នុងពន្ធនាគារក្រោយពីការចាប់ខ្លួនអតីតអ្នកយកព័ត៌មានអាស៊ីសេរីពីររូបនេះបាននាំឲ្យក្រុមអ្នកសារព័ត៌មានជាច្រើនដែលធ្លាប់រាយការណ៍អំពីការរំលោភសិទ្ធិមនុស្សអំពើពុករលួយនិងចំណុចអសកម្មរបស់រដ្ឋាភិបាលមានការភ័យខ្លាចចំពោះសុវត្ថិភាពរបស់ពួកគេ មនុស្សជាច្រើនបានរត់ភៀសខ្លួនទៅជ្រកកោននៅក្រៅប្រទេសអ្នកខ្លះទៀតបញ្ឈប់អាជីពជាអ្នកសារព័ត៌មានហើយអ្នកខ្លះទៀតបានផ្លាស់ប្តូរទីលំនៅតែម្ដង គណៈកម្មាធិការការពារអ្នកកសែតដែលហៅកាត់ថា CPJ ដែលមានមូលដ្ឋាននៅក្នុងបុរីញូវយ៉កសហរដ្ឋអាមេរិកបានបង្ហាញថាចាប់តាំងពីឆ្នាំ1972មកយ៉ាងហោចណាស់មានអ្នកសារព័ត៌មានចំនួនជាង10នាក់ត្រូវបានសម្លាប់នៅក្រៅប្រព័ន្ធច្បាប់ក្នុងប្រទេសកម្ពុជា អ្នកកសែតទាំងនោះរួមមានលោកច័ន្ទតារាអ្នកកសែតកោះសន្តិភាពលោកជិតឌួងតារាវុធមកពីសារព័ត៌មានអ្នកប្រយុទ្ធលោកជួចិត្តហរិតអ្នកអត្ថាធិប្បាយរបស់វិទ្យុតាព្រំលោកខឹមសំបូអ្នកកសែតម្នាក់សិកាខ្មែរនិងអ្នកកសែតជាច្រើនរូបទៀតមានទាំងអ្នកកសែតបរទេសលោកមៃឃើលស៊ីនីផងដែរលោកហ្វីរ៉ូប៊ឺតសិនអះអាងថារដ្ឋាភិបាលកម្ពុជា គ្មានផ្លូវណាដែលត្រូវអនុញ្ញាតឲ្យមានបណ្ដាញសារព័ត៌មានឯករាជ្យដំណើរការនៅកម្ពុជាបាននោះទេដរាបណារដ្ឋាភិបាលរបស់លោកនៅតែបន្តក្តោបក្តាប់អំណាចបន្តបំផ្លាញមូលដ្ឋានគ្រឹះនៃសារព័ត៌មានអព្យាក្រឹតនិងមូលដ្ឋានគ្រឹះនៃប្រជាធិបតេយ្យដើម្បីបុព្វហេតុឆ្ពោះទៅរកការដឹកនាំអំណាចបែបផ្ដាច់ការដោយគណៈបកតែមួយនោះខ្ញុំតាំងសារដាអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកនាងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីដំណាងរាជគណៈបកសង្គ្រោះជាតិម្នាក់ ប្រកាសធ្វើយុទ្ធនាការខ្ញាយអាទិត្យពណ៌សនិងអំពាវនាវឲ្យពលរដ្ឋចូលរួមយុទ្ធនាការនេះដើម្បីទាមទារឲ្យមានការដោះលែងលោកកឹមសុខាតំណាងរាជគណៈបកសង្គ្រោះជាតិលោកស៊ុនរីដាថាការទាមទារនេះធ្វើឡើងដោយសន្តិវិធីដែលមិនមែនជាបដិវត្តន៍ពណ៌ដោយការចោទប្រកាន់របស់រដ្ឋាភិបាលលោកហ៊ុនសែនឡើយលោកបញ្ជាក់តាមរយៈបណ្ដាញសង្គម Facebook របស់លោកកាលពីថ្ងៃអាទិត្យទី26ខែមករាទីថាពលរដ្ឋទូទៅអាចចូលរួមយុទ្ធនាការនេះបាន ដែលគ្រាន់តែពាក់អាវពណ៌សនៅរៀងរាល់ថ្ងៃអាទិត្យដើម្បីបញ្ជាក់នៅការទៀមទារបស់ខ្លួនជារឿងយកការពាក់អាវសជានិមិត្តរូបនៃភាពស្មោះសររបស់លោកប្រធានកឹមសុខាដែលគាត់មានទោះអ្វីតបទៅសោះត្រូវបានគេចោទបំពានទាំងខុសច្បាប់ចឹងណាសូមឲ្យប្រជាពលរដ្ឋដែលស្នេហាយុតិធធម៌មានការជឿជាក់លើលោកប្រធានកឹមសុខានឹងអនុញ្ញាតចូលរួមនៅក្នុងយុទ្ធនាការនេះ បាទអ្នកនាំពាក្យក្រសួងមហាផ្ទៃប្រមានថារដ្ឋាភិបាលនឹងមានវិធានការលើអង្គការសង្គមស៊ីវិលនិងបុគ្គលណាដែលធ្វើយុទ្ធនាការថ្ងៃអាទិត្យពណ៌សទាមទារដោះលែងលោកកឹមសុខានេះ
ក៏ប៉ុន្តែលោកសុនរីដាយល់ថាការទាមទាររបស់លោកគឺជាសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិរបស់ពលរដ្ឋតែប៉ុណ្ណោះបាទលោកអ្នកកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីលោកនាងកំពុងតាមដានស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុអេស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washingtonប្រជាសហគមន៍តាមខេត្តមួយចំនួនគ្រងលើកគ្នាទៅតាមដានដំណើរការសវនាការក្តីសកម្មជនបរិស្ថាននៃអង្គការមេដាធម្មជាតិដែលនឹងប្រព្រឹត្តទៅនៅតុលាការខេត្តកោះកុងនៅថ្ងៃទី25មករាខាងមុខនេះប្រជាសហគមន៍ទាំងនោះអំពាវនាវឲ្យតុលាការដោះលែងសកម្មជនទាំងពីររូបឲ្យមានសេរីភាពវិញបានលោកនាងនៅបានស្ដាប់សេចក្តីរាយការណ៍ពីស្ដារជុំវិញរឿងនេះនៅពេលបន្តិចទៀតនេះបាទលោកនាងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីអ្នកវិភាគនយោបាយជើងចាស់រិះគន់ថាការបញ្ចូលសមាជិកថ្មីរបស់គណៈបកប្រជាជនកម្ពុជាចូលទៅក្នុងគណៈកម្មាធិការកណ្ដាលចំនួន342នាក់ដែលជាមន្ត្រីរាជការធ្វើឲ្យការគ្រប់គ្រងរបស់គណៈបកនេះក្លាយជាគណៈបកកុម្មុយនីសផ្ដាច់ការតែម្ដងក៏ប៉ុន្តែអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចឆ្លើយតបថាការសម្រេចបញ្ចូលសមាជិកថ្មីនេះគឺជាការសម្រេចនៃមហាសន្និបាតទាំងមូលរបស់គណៈបកបាទសូមស្ដាប់សេចក្តីរីកាមួយទៀតរបស់លោកតាំងសារដាជំវិញព័ត៌មាននេះលោកបណ្ឌិតឡើងមង្ហៃរិទ្ធគុណថាការបញ្ចូលសមាជិកនៃគណៈកម្មាធិការកណ្ដាលរបស់គណៈបកប្រជាជនកម្ពុជានៅពេលនេះគឺគ្រាន់តែធ្វើឲ្យគណៈបករឹងមាំប៉ុណ្ណោះលោកបន្តថាកាលណាគណៈបកនឹងរត់តែមួយដូច្នេះនឹងធ្វើឲ្យការគ្រប់គ្រងប្រទេសងាកទៅរករបបផ្ដាច់ការនេះជាប្រព័ន្ធកុម្មុយនីសបាទគឺបកហើយនឹងរត់នឹងគឺជួយគ្នាហើយតើតើមានបាក់បន្តែតែសឹងតែមួយទៅបាទនឹងវាទៅជាដែលការគ្រប់គ្រងនឹងទៅជាថាអំណាចប្រកាសក្រោមការទូតរបស់តែបាក់នឹងបាទហើយគឺអត់មានចាត់ការដែលខាងតែអាចជឿឬត្រាក់ទៅគោលខ្លួនឯងនឹងគឺបានដោយសេរីទៅទីការរិះគន់របស់លោកបណ្ឌិតឡើងមង្ហៃស្របពេលដែលគណៈបកប្រជាជនកម្ពុជាធ្វើមហាសន្និបាតគណៈកម្មាធិការកណ្ដាលរយៈពេល3ថ្ងៃជាប់គ្នាហើយនៅថ្ងៃទី21ខែមករានេះគឺជាថ្ងៃចុងក្រោយនៃមហាសន្និបាតគណៈបកប្រជាជនកម្ពុជាបានសម្រេចបញ្ចូលសមាជិកថ្មីនៃគណៈកម្មាធិការកណ្ដាលជាង342នាក់ដែលអ្នកទាំងនោះជាមន្ត្រីរាជការមានឋានៈជាអាយដាមនិងលោកជំទាវរហូតមកទល់ពេលនេះគណៈកម្មាធិការកណ្ដាលនៃគណៈបកប្រជាជនកម្ពុជាដែលជាអតីតគណៈបកកុម្មុយនីសនេះមានសមាជិកចំនួន365នាក់អ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានប្រាប់អាស៊ីសេរីតាមទូរស័ព្ទយ៉ាងខ្លីថានេះជាការសម្រេចរបស់អង្គសន្និបាតបាទអានឹងចិត្តរបស់គណៈដល់មហាបាទចិត្តរបស់មហាសន្និបាតថាមានណាមានចិត្តណានឹងចង់ធ្វើសន្តិសុខព័ត៌មានក្រៅពីសពគណៈបកប្រជាជនកម្ពុជារងការរិះគន់ម្ដងហើយម្ដងទៀតកាលពីមហាសន្និបាតមុនព្រោះគណៈបកនេះបានបញ្ចូលមន្ត្រីកងកម្លាំងរួមមានប៉ូលីសមេធាវីឲ្យទទួលបានតួនាទីសំខាន់នៅក្នុងជួរបកដែលធ្វើឲ្យកងកម្លាំងបាត់បង់ឯករាជ្យភាពនៅក្នុងមុខតំណែងដែលជាអ្នកបម្រើជាតិការសម្រេចធ្វើមហាសន្និបាតដើម្បីវាតម្លៃសភាពការនយោបាយរបស់គណៈបកកណ្ដាលអាជ្ញានៅពេលនេះគឺក្រោយពេលដែលគណៈបកប្រជាជនកម្ពុជារំលាយគណៈបកសង្គ្រោះជាតិកាលពីចុងឆ្នាំ2017នៅក្នុងសារសម្លេងបៃធ្លីរបស់លោកហ៊ុនសែនក្រោយរំលាយគណៈបកសង្គ្រោះជាតិកន្លងទៅលោកហ៊ុនសែនបានប្រាប់ទៅសមាជិករបស់លោកថាមានការព្រួយបារម្ភខ្លាចគណៈបករបស់លោកត្រូវពលរដ្ឋរំលាយចោលវិញតាមរយៈការបោះឆ្នោតនៅពេលខាងមុខលោកហ៊ុនសែនបន្តទៀតថានៅក្នុងអង្គមហាសន្និបាតនោះក៏មានការរៀបចំយុទ្ធសាស្ត្រដើម្បីអូសទាញមន្ត្រីគណៈបកសង្គ្រោះជាតិដែលនៅសេសសល់ឲ្យចូលរួមជាមួយគណៈបកប្រជាជនកម្ពុជាផងដែរខ្ញុំតាំងសារ៉ាដាអាស៊ីសេរីពីរដ្ឋធានី Washingtonពីខេត្តស្ទឹងត្រែងអនុវិញអ្នកភូមិក្បាលរមាសនិងភូមិស្រែកោចាស់ជាង100គ្រួសារដែលបដិសេធមិនទទួលសំណងពីក្រុមហ៊ុនទំនប់វារីអគ្គិសនីសេសានក្រំ2នៅតែបន្តទាមទារឲ្យក្រុមហ៊ុនអនុវត្តតាមអនុសាសន៍របស់លោកហ៊ុនសែននិងទទួលខុសត្រូវរាល់ការខាត់បងប្រយោជន៍របស់ពលរដ្ឋដោយសារការបិទទ្វារទឹកទំនប់វារីអគ្គិសនីសេសានក្រំ2ពន្លិចភូមិពួកគាត់ត្អូញត្អែរថាអញ្ញាធរដ្ឋាភិបាលនៅតែរើសអើងពួកគាត់និងចាត់ទុកពួកគាត់ជាសត្រូវនៃការអភិវឌ្ឍពលរដ្ឋរងគ្រោះដោយសារទំនប់វារីអគ្គិសនីសេសានក្រោម2រស់នៅឃុំក្បាលរមាសនិងភូមិស្រែកោចាស់ស្រុកសេសានខេត្តស្ទឹងត្រែងនៅតែប្រកាន់ជំហរក្រាញ់ណានលមិនព្រមចាក់ចេញពីភូមិកំណើតបើទោះបីជាស្ថានភាពរស់នៅរបស់ពួកគាត់កាន់តែធ្លាក់ចុះដុនដាបយ៉ាងណាក្តីរីឯអ្នកភូមិមួយចំនួនដែលបានរស់នៅលើដីចំការវិលជុំនិងអ្នកខ្លះទៀតដែលបានសង់ខ្ទមរស់នៅលើទីទួលខ្ពស់កំពុងតែរងចាំសេវាសាធារណៈដែលរដ្ឋាភិបាលសន្យាផ្ដល់ជូនពលរដ្ឋដែលបានបដិសេធមិនទទួលសំណងនៅភូមិក្បាលរមាសចាស់លោកប្រក្រតិឲ្យដឹងនៅថ្ងៃទី21មករាថាពលរដ្ឋរស់នៅភូមិក្បាលរមាស
58គ្រួសារដែលបដិសេធមិនព្រមចាក់ចេញពីភូមិកំណើតកំពុងរងចាំអាជ្ញាធរអនុវត្តតាមអនុសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលសន្យាថានឹងផ្តល់សេវាសាធារណៈជូនពួកគាត់រួមមានសេវាសុខភាពនិងសេវាអប់រំជាដើមតែផ្ទុយទៅវិញមកទល់ពេលនេះពួកគាត់នៅពុំទាន់ទទួលបានពន្លឺលទ្ធផលនៅឡើយទេលោកថាប្រសិនបើរដ្ឋាភិបាលនិងក្រុមហ៊ុនឲ្យតម្លៃលើការគោរពសិទ្ធិមនុស្សរដ្ឋាភិបាលនិងក្រុមហ៊ុនគួរតែពិចារណាលើការសាងសង់ភូមិថ្មីជូនពួកគាត់និងកាត់បន្ថយកម្ពស់ទឹកទំនប់កន្លះម៉ែត្រដើម្បីសង្គ្រោះធនធានធម្មជាតិដីភ្នៅកប់សពនិងដីស្រែពួកគាត់មួយចំនួនតាំងពីនឹងមកមានអនុសាសន៍ហើយនឹងឮថាខេត្តនឹងអនុវត្តតាមយុទ្ធសាស្ត្រហ្នឹងសហគមន៍ក៏មានការសប្បាយចិត្តដែរប៉ុន្តែគំថាមកដល់ពេលនេះមិនទាន់ឃើញមានសកម្មភាពណាមួយក្នុងការអន្តរាគមន៍ពីខេត្តទេអញ្ចឹងណាបុរសដដែលបន្តថាមកទល់ពេលនេះពុំឃើញមានអាជ្ញាធររដ្ឋាភិបាលនិងកាកបាទក្រហមផ្ដល់ជំនួយមនុស្សធម៌ស្បៀងអាហារនិងថ្នាំសង្កូវនោះទេក៏ប៉ុន្តែឃើញតែដាក់កម្លាំងប្រដាប់អាវុធរដ្ឋបတ်សេរីភាពអ្នកខាងក្រៅមិនឲ្យចូលមកសួរសុខទុក្ខពួកគាត់នោះទេលោកបន្តថាពលរដ្ឋរស់នៅភូមិចាស់មានបញ្ហាប្រឈមខ្លាំងគឺស្ត្រីមានផ្ទៃពោះនិងកុមារជាក់ស្ដែងកុមារជាង80នាក់បានបោះបង់ការសិក្សាចោលរីឯស្ត្រីមានផ្ទៃពោះកំពុងជួបការលំបាកក្នុងការរកសេវាថែទាំសុខភាពតាំងគាត់ថាតាក់តងរឿងសុខភាពរឿងអីហ្នឹងគាត់មិនមានថាមចង្កើឬមួយក៏មានការពិគ្រោះយោបល់ឬមួយក៏ដោះស្រាយតែគាត់ឈឺស្កាត់អញ្ចឹងគាត់ត្រូវចំណាយថវិកាច្រើនក្នុងការធ្វើដំណើរផ្លូវឆ្ងាយទៅកាន់ទីតាំងដូចជាទៅរតនគិរីអីជាដើមអញ្ចឹងណាមេឃុំស្រែកោលោកសៀកមេគង្គមកពីខាងគណៈបកសង្គ្រោះជាតិដែលទើបត្រូវបានដកពីតំណែងឲ្យអាស៊ីសេរីដឹងថាក្រុមហ៊ុនអះអាងថានឹងមិនស្ថាបនាភូមិថ្មីជូនពលរដ្ឋដែលបានបដិសេធមិនទទួលសំណងនោះទេព្រោះការសាងសង់ភូមិថ្មីត្រូវចំណាយធនធានច្រើនកាលពីចុងឆ្នាំ2017អភិបាលខេត្តស្ទឹងត្រែងលោកមុំសរឿនបានចេញលិខិតជូនដំណឹងប្រកាសថាក្នុងករណីដែលពលរដ្ឋមិនទទួលសំណងរដ្ឋាភិបាលនិងក្រុមហ៊ុនបានផ្ដល់ជំរើសនានាជូនពលរដ្ឋដែលចង់យកទីតាំងថ្មីស្ថិតនៅក្បែរភូមិចាស់និងធ្លាប់អាស្រ័យផលស្រាប់ដែលជាទីតាំងមានសុវត្ថិភាពដើម្បីសាងសង់លំនៅឋានថ្មីរស់នៅលើពីនេះទៀតរដ្ឋាភិបាលនិងក្រុមហ៊ុនអះអាងថានឹងបន្តសហការដោះស្រាយផលប៉ះពាល់បែបតាមគោលនយោបាយសមស្របជូនពលរដ្ឋផ្ទាល់ក៏ប៉ុន្តែមកទល់ពេលនេះអ្នកភូមិនៅពុំទាន់បានទទួលដំណោះស្រាយបញ្ហានេះនៅឡើយទេអ្នកឃ្លាំមើលបរិស្ថានលោកភូប៊ុនឋានយល់ថាក្រុមហ៊ុននិងអាជ្ញាធររដ្ឋាភិបាលជាអ្នកទទួលខុសត្រូវផលប៉ះពាល់ទាំងឡាយដែលកើតឡើងដោយសារទំនប់និងទទួលយកសំណូមពររបស់ពលរដ្ឋមកដោះស្រាយមិនគួរទុកឲ្យពលរដ្ឋរងគ្រោះក្រោមរូបភាពនៃការអភិវឌ្ឍនោះទេលោកក៏សម្គាល់ថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានឯកភាពឲ្យពលរដ្ឋរស់នៅភូមិចាស់អាចតាំងទីលំនៅនៅលើតំបន់ក្បែរភូមិចាស់ដែលមិនលិចទឹកក៏ប៉ុន្តែបែរជាក្រុមហ៊ុននិងអាជ្ញាធរមិនព្រមអនុវត្តតាមយ៉ាងដូចនេះគាត់ថាសម្រាប់អាជ្ញាធរក៏ដូចជារដ្ឋាភិបាលតរតែម្ដងក៏គួរតែមានវិធានការណាមួយដើម្បីរួមគ្នាជាមួយនឹងក្រុមហ៊ុនហ្នឹងដែរដែលត្រូវទទួលខុសត្រូវសម្រាប់ប្រជាពលរដ្ឋនៅក្នុងតំបន់ហ្នឹងព្រោះគាត់ក៏ជាពលរដ្ឋម្នាក់ដែរបើសិនជាយើងមិនបានប្រសេវាសង្គមជាជាងទៅដល់ក្នុងតំបន់ហ្នឹងទេថាតើវានឹងមានអីកើតឡើងរបាយការណ៍អាជ្ញាធរឃុំស្រែកគោឲ្យដឹងថាមកទល់ពេលនេះពលរដ្ឋរស់នៅឃុំក្បារមាសចំនួន57គ្រួសារនិងឃុំស្រែកោចំនួន50គ្រួសារដែលរាប់បញ្ចូលទាំងពលរដ្ឋដែលបំបែកគ្រួសារនៅមិនទាន់យល់ព្រមទទួលសំណងពីក្រុមហ៊ុននៅឡើយទេបាឡូននាងប្រិមម្នាក់ស្ដាប់ជាទីមេត្រីពីខេត្តសៀមរាបឯណោះវិញព្រះដេជគុណលួនសុវត្ថិនិងប្រជាពលរដ្ឋនៅស្រុកជីក្រែងសម្ដែងការសោកស្ដាយយ៉ាងខ្លាំងចំពោះថ្មប្រាសាទបុរាណដែលនៅរាយប៉ាយតាមដីស្រែរបស់អ្នកស្រុកថាអាចនឹងបាត់បង់អស់នៅថ្ងៃណាមួយជាពំខានក្តីព្រួយបារម្ភនេះគឺដោយសារតែថ្មប្រាសាទបុរាណជាច្រើនដុំត្រូវបានអ្នកភូមិយកទៅគរទុកនៅតាមភ្លឺស្រែហើយពុំទាន់មានអាជ្ញាធរណាយកថ្មទៅរក្សាទុកនៅទីមានសុវត្ថិភាពនោះឡើយបានលោកវ៉ែនសុមេតរាយការណ៍ព័ត៌មាននេះព្រះដេជគុណលួនសវ័តនិងប្រជាពលរដ្ឋនៅស្រុកជីក្រែងទទូចឲ្យអាជ្ញាធរពាក់ព័ន្ធប្រមូលថ្មប្រាសាទបុរាណយកទៅរក្សាទុកនៅទីសុវត្ថិភាពឲ្យបានឆាប់ដើម្បីកុំឲ្យថ្មប្រាសាទធ្លាក់ទៅលើដៃជនខិលខូចពលរដ្ឋរស់នៅស្រុកជីក្រែងខេត្តសៀមរាបលោកច្រឹកសុភិបឲ្យដឹងនៅថ្ងៃទី21មករាថាបង្គោលថ្មប្រាសាទបុរាណជាច្រើនដុំនៅរាយប៉ាយតាមដីស្រែរបស់អ្នកស្រុកនៅក្នុងភូមិតារៀមនិងភូមិភ្នៀតឃុំជីក្រែង
ដោយពុំមានអាជ្ញាធរណាអើពើយកថ្មទៅរក្សាទុកនៅទីមានសុវត្ថិភាពនោះទេ បាទខ្ញុំជានៅពលរដ្ឋខ្មែរម្នាក់ខ្ញុំឃើញថាថ្មប្រាសាទរដ្ឋអធិរាជអញ្ចឹងខ្ញុំក៏វានឹកឃើញដល់បោះបុរាណមិនគួរណាអាជ្ញាធរមិនគិតគូរសោះព្រោះខ្ញុំគិតមើលទៅខំទៅប្រាប់អាជ្ញាធរអុយគេគឿនតែមកអើតទៅគូគេមិនគិតគូររឿងថ្មប្រាសាទថ្មអុយសោះខ្ញុំទៅប្រាប់គិតមកដល់គិតថាប៉ន្ត្រឹមទូលគឺប្រាប់តែត្រឹមទូលត្រឹមនេះត្រឹមនេះគ្រប់ព្រំតែក៏អារឿងថ្មប្រាសាទថ្មអុយក៏អត់មានគិតគូរទេ
ទៅកោតទុកមួយកន្លែងរួចធ្វើរបងដៃពាត់ជុំវិញដើម្បីការពារកុំឲ្យថ្មបាក់បែកខូចខាតក៏ប៉ុន្តែគ្មានថាវិការឆ្លើយតបនឹងបញ្ហានេះមេភូមិតារៀមឈ្មោះសុនមានប្រសាសន៍ថាក្រោយពីប្រជាពលរដ្ឋបានជូនដំណឹងមកគឺអ្នកស្រីបានចុះទៅមើលបង្គោលថ្មប្រាសាទបុរាណនោះភ្លាមក៏ប៉ុន្តែអ្នកស្រីថាមិនទាន់បានរៀបចំទុកដាក់វត្ថុបុរាណទាំងនោះនៅឡើយទេ ចាស់ស្វាគមន៍ហើយមិនជីណែចិត្តកាពីតាមកដុកទូលឯងតាំងពីណាមកគូនាំគ្នាថាការគ្នាជាមួយគណៈកម្មការភូមិនិងគណៈកម្មការចៅវត្តទាំងពីរវត្តស្វាយនិងវត្តថ្មីនេះឯងកំថារសាតាមកដុកនេះឯងតែក្នុងនោះខាងអាញាធោបឃុំហើយនឹងស្រុកទីដឹងដែលតើនៅប្រាសាទនេះឯងមួយនោះចំណែកប្រដាជគុនលួនសុវត្ថិមានធរណីការថាកាលពីថ្ងៃទី 17 មករាព្រះអង្គបាននាំប្រជាពលរដ្ឋដើរប្រមូលបង្គោលថ្មប្រាសាទបុរាណបានចំនួនដល់2បង្គោលព្រមទាំងបានយកទៅរក្សាទុកនៅទីទួលដីស្រែរបស់អ្នកភូមិព្រះអង្គមានធរណីការបន្ថែមថាវត្ថុបុរាណទាំងអស់នេះអាចនឹងបាត់បង់នៅថ្ងៃខាងមុខប្រសិនបើអាជ្ញាធរពាក់ព័ន្ធមិនយកថ្មទៅរក្សាទុកនៅកន្លែងមានសុវត្ថិភាពនោះ ចឹងវាទៅជាទូលទីការថែទាំបតាការថែទាំទេដំណើរមរតកវត្ថុធរឫយធរបស់ខ្មែរហ្នឹងវាអាញាធោហ្នឹងអាចដូចជាមិនទៅចូលរួមគិតគូអញ្ចឹងបានប្រសងទេតារើប្រសងដូចវត្តជាក្រែងក៏តារើថ្មតាមប្រសាទផ្សេងផ្សេងប្រដាក់ព្រឹកតែឡើងដល់ហើយដល់ថ្មនេះមករើសទៅដាក់នៅទូលវិញប៉ុន្តែនៅទូលនោះស្មាគិតថាបើសិនជាឈ្មោះ ពុជរតនាមួយពីលើយើងសបស្ដាយតាមហ្វេសប៊ុកហ្វេអីអញ្ចឹងទៅដឹងទៅទៅសរនៅក្បាច់នៅល្អអញ្ចឹងហើយទៅគេមកយកទៅប៉ះទៀតក៏មានដែរប្រដាជគុនលួនសវាតក៏មានធរណីការបន្ថែមទៀតថាបង្គោលថ្មប្រាសាទបុរាណដែលប្រមូលទុកនោះប្រវែងប្រហែលជាងកន្លះម៉ែត្រហើយមានក្បាច់រចនាស្អាតល្អម្យ៉ាងទៀតថ្មនេះទំនងជាមានអាយុកាលប្រហាក់ប្រហែលនឹងថ្មប្រាសាទអង្គរវត្តដែរនឹងមានចម្ងាយប្រមាណ 5 គីឡូម៉ែត្រពីស្ពានបុរាណផ្លូវជាតិលេខ 6នៃឃុំជីក្រែងប្រជាពលរដ្ឋអះអាងថាថ្មបុរាណដែលនៅរាយប៉ាយតាមផ្លូវស្រែរបស់អ្នកស្រុកនៅក្នុងឃុំជីក្រែងមានប្រមាណជា 40ដុំហើយមិនទាន់បានប្រមូលយកទៅទុកដាក់នៅឡើយខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោន បានលោកនាងប្រិមមអ្នកស្ដាប់ជាទីមេត្រីបរិះម្នាក់បានស្លាប់នៅនឹងកន្លែងនៅក្នុងពេលប្រតិបត្តិការចុះបង្ក្រាបល្បែងជលមន់មួយកន្លែងដែលមានទីតាំងស្ថិតនៅក្នុងផ្សារកាណាស៊ីធីក្នុងភូមិចោមចៅសង្កាត់ចោមចៅ2ខណ្ឌពោធិ៍សែនជ័យក្រុងភ្នំពេញកាលពីថ្ងៃអាទិត្យទី 26 ខែមករាឆ្នាំ 2013ម្សិលមិញនេះពលរដ្ឋដែលស្លាប់ក្នុងព្រឹត្តិការណ៍បង្ក្រាបល្បែងជលមន់នោះមានឈ្មោះសៀរ៉នភេទប្រុសអាយុ31ឆ្ន
ខណ្ឌពោធិ៍សែនជ័យ ប្រពន្ធជនរងគ្រោះឈ្មោះណប់ផានីបានរៀបរាប់ឲ្យដឹងថាមុនពេលកើតហេតុជនរងគ្រោះឈ្មោះសៀករ៉នមកពីហូបកាហ្វេហើយបានឡើងទៅបន្ទប់ជួលរបស់គាត់បន្ទាប់មកគាត់បានអើតមើលគេលេងល្បែងជល់មាន់នៅខាងក្រោមបន្ទប់ក្នុងគ្រាដដែលនោះស្រាប់តែមានកម្លាំងអន្តរាគមន៍នៃអធិការដ្ឋាននគរបាលខណ្ឌពោធិ៍សែនជ័យបានចុះទៅបង្ក្រាបក្រុមអ្នកលេងល្បែងជល់មាន់ហើយបានបាញ់រះឡើងទៅលើជាច្រើនគ្រាប់បណ្ដាលឲ្យត្រូវជនរងគ
ដោយសារសេចក្តីប្រហែសរបស់សមត្ថកិច្ចក្នុងការចុះបំពេញការងារលោកសុនជ័យបន្តថាសមត្ថកិច្ចត្រូវទទួលខុសត្រូវទាំងស្រុងចំពោះការបាត់បង់អាយុជីវិតពលរដ្ឋនេះទាំងសំណងរដ្ឋាភិបាលនេះនិងទោះប្រមត្តនអនុវត្តការងារបង្គោលនេះអ្វីដូចជាអ្វីមួយដែលធ្វើឡើងដោយការសេចក្តីប្រហែស
ជាពិសេសគឺរបៀបដែលពួកគេត្រូវប្រើភ្លើងសម្រាប់ការការពារខ្លួនណាតាមពិតអ្នកជលមន់ខ្ញុំគិតថាមិនបាច់ទៅប្រើដៃធ្ងន់ដល់ប្រើកំភ្លើងណាតាមពិតអាចប្រើមធ្យោបាយប្រើដៃទទេអីចាប់បានដែរមិនមែនជួញដូរគ្រឿងញៀនឬក៏ជួញទុច្ចរិតឬក្រុមចោរស្វាអីដែរទេ ជនរងគ្រោះដែលស្លាប់នៅក្នុងហេតុការណ៍បង្ក្រាបលបែងជលមន់នៅក្រោយផ្សារកាណាស៊ីធីបានស្លាប់នៅតាមផ្លូវពេលបញ្ជូនទៅកាន់មន្ទីរពេទ្យហើយពេលនេះសពជនរងគ្រោះតម្កល់ទុកនៅវត្តពូចិនតុងរងចាំគ្រួសារទទួលយកទៅធ្វើបុណ្យបាត់ពីខេត្តបាត់ដំបងស្ត្រីម្នាក់រស់នៅស្រុកភ្នំព្រឹកបានរងរបួសបាក់ឆ្អឹងជំនីចំនួន10ដោយសារដំរីញីមួយក្បាលរបស់ថៃព្រិចឬវត្តដំរីញីមួយក្បាលនេះបានរត់ឆ្លងចេញពីប្រទេសថៃ ចូលមកក្នុងកម្ពុជាក្នុងទឹកដីខេត្តបន្ទាយមានជ័យកាលពីសប្តាហ៍មុននិងបានរត់បន្តទៅដល់ខេត្តបាត់ដំបងកាលពីថ្ងៃទី 19 ខែមករា Facebook ក្រសួងបរិស្ថានកាលពីថ្ងៃទី 20 ខែមករាផ្សព្វផ្សាយថាកាលពីរំលងអាទិត្យថ្ងៃទី 19 ខែមករាឆ្នាំ 2018 ពលរដ្ឋនៅភូមិកុកីឃុំបារាំងធ្លាក់ស្រុកភ្នំព្រឹកខេត្តបាត់ដំបងបាននាំគ្នាដេញសត្វដំរីមួយក្បាលនេះចេញពីចំការរបស់ពួកគេហើយដំរីនោះបានបន្តរត់ឡើងភ្នំនៅក្នុងតំបន់នោះ មន្ត្រីនៃមន្ទីរបរិស្ថានខេត្តបាត់ដំបងនិងរដ្ឋបាលព្រៃឈើនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទរួមជាមួយមន្ត្រីសមត្ថកិច្ចពាក់ព័ន្ធប្រមាណ20នាក់ផ្សេងទៀតកំពុងបន្តស្វែងរកដំរីញីនេះប្រធានមន្ទីរបរិស្ថានខេត្តបាត់ដំបងលោកកតបុរាណឲ្យដឹងថាកំពុងចម្រោះនៃក្រសួងបរិស្ថាននិងមន្ត្រីពាក់ព័ន្ធកំពុងតាមដានស្វែងរកដំរីញីនេះក៏ប៉ុន្តែសមត្ថកិច្ចនៅមិនទាន់អាចកំណត់ទីតាំងថាតើដំរីញីមួយក្
ដែលត្រូវប្រុងប្រយ័ត្នកុំចូលទៅជិតសត្វដំរីនេះបាទលោកនាងប្រិមនាស្ដាប់ជាទីមេត្រីលោកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូនដោយខ្ញុំបាទមានរិទ្ធពីរដ្ឋធានីវ៉ាស៊ីនតោនជាបន្តទៅទៀតនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍ផ្សេងទៀតនៃកម្មវិធីផ្សាយរបស់យើងខ្ញុំនាពេលបន្តិចទៀតនេះបាទលោកអ្នកកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះជាខ្ញុំមានបទពិភាក្សានិងសេចក្តីរាយការណ៍ពិស្ដារមួយចំនួនស្ដីអំពីតើការដាក់ទុនវិនិយោគនិងការអភិវឌ្ឍរបស់ប្រទេសចិនមកកម្ពុជាពិតជាធ្វើឲ្យប្រទេសកម្ពុជារីកចម្រើនដែរឬយ៉ាងណាសហគមន៍តាមខេត្តមួយចំនួនទាមទារឲ្យតុលាការខេត្តកោះកុងដោះលែងសកម្មជនមេដាធម្មជាតិកសិករដាំម្រេចនៅខេត្តត្បូងឃ្មុំបារម្ភថាចំនួនអ្នកប្រកបមុខរបរនេះនឹងថយចុះត្បិតម្រេចចេះតែងាប់ជាបន្តបន្ទាប់ហើយនៅចុងក្រោយកម្មវិធីលោកនាងនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញអស់លោកនាងស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តទៅទៀតដោយមេត្រីបានលោកនាយករដ្ឋមន្ត្រីដឹកនាំប្រទេសពឹងផ្អែកសំខាន់ទៅលើកម្ចីនិងជំនួយពីបរទេសជាពិសេសជំនួយនិងកម្ចីពីប្រទេសចិនមកទល់នឹងពេលនេះមានទឹកប្រាក់រាប់ពាន់លានដុល្លារហើយថ្មីៗនេះរដ្ឋាភិបាលបានប្រកាសអំពីគម្រោងអភិវឌ្ឍធ្វើព្រលានយន្តហោះអន្តរជាតិថ្មីនៅស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលមានទឹកប្រាក់វិនិយោគជាង1000លានដុល្លារដែលទឹកប្រាក់នោះស្ទើរតែទាំងអស់ជាការវិនិយោគរបស់ប្រទេសចិនក្រៅពីនេះទៀតតកតងនឹងការអភិវឌ្ឍលើកម្រងផ្សេងផ្សេងទៀតរដ្ឋាភិបាលប្រើប្រាស់ជំនួយនិងកម្ចីរបស់ចិនស្ទើរតែទាំងស្រុងតើចិនដាក់ការវិនិយោគនិងអភិវឌ្ឍនៅកម្ពុជាពិតជាធ្វើឲ្យកម្ពុជារីកចម្រើនសេដ្ឋកិច្ចឬក៏យ៉ាងណាបាទសូមលោករនាងស្ដាប់បទវិភាគរបស់លោកទីនសាការយាអំពីបញ្ហានេះដូចតទៅនៅស្របពេលស្ថានភាពនយោបាយបច្ចុប្បន្នដល់សហគមន៍អន្តរជាតិពិសេសប្រទេសលោកខាងលិចថ្កល់ទោសនិងប្រមានដាក់ទណ្ឌកម្មសេដ្ឋកិច្ចមកលើរដ្ឋាភិបាលកម្ពុជានោះលោកហ៊ុនសែនហាក់បីដូចជាមិនខ្វល់នឹងកាន់តែមានឱកាសចាប់យកចិនជាខ្នងបង្អែកកាន់តែខ្លាំងថែមទៀតនៅក្រៅកិច្ចប្រជុំឡានឆាងទន្លេមេគង្គនាយករដ្ឋមន្ត្រីចិនលីខឺឈៀងនិងនាយករដ្ឋមន្ត្រីហ៊ុនសែនបានចុះកិច្ចព្រមព្រៀងចំនួន19ថែមទៀតលើគម្រោងវិនិយោគផ្សេងផ្សេងដែលមានទឹកប្រាក់រាប់រយលានដុល្លារអាមេរិកនេះសមបញ្ជាក់ឲ្យឃើញថាឥទ្ធិពលចិនបានសាយភាយកាន់តែខ្លាំងមកលើរដ្ឋាភិបាលកម្ពុជាដែលបង្ហាញពីភាពជិតស្និទ្ធរវាងរដ្ឋាភិបាលទាំងពីរបន្ថែមពីនេះទៀតរដ្ឋាភិបាលចិនថែមទាំងបញ្ញាការពាររដ្ឋាភិបាលកម្ពុជានិងក្រុមគ្រួសារលោកហ៊ុនសែនទៀតផងស្របពេលជាមួយគ្នានេះ
ទីស្តីការគណៈរដ្ឋមន្ត្រីបានបញ្ចេញព័ត៌មានមួយទៀតកាលពីដើមខែមករាគឺគម្រោងអភិវឌ្ឍន៍ព្រលានយន្តហោះអន្តរជាតិថ្មីមួយទៀតនៅក្នុងស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលដែលភាគច្រើនជាប្រាក់វិនិយោគរបស់ចិនក្នុងចំនួនទឹកប្រាក់សរុប1500លានដុល្លារអាមេរិកឥទ្ធិពលក៏មានផ្លាច់ការបានវិលត្រឡប់មកជន់ឆ្លីកម្ពុជានៅប្លង់វិញនៅក្រោយពីលោកហ៊ុនសែន រំលឹកគណៈបកប្រឆាំងនិងយកប្រទេសទាំងមូលធ្វើជាកម្មសិទ្ធិផ្នែកមុខរបស់ក្រុមគ្រួសារនិងបកពួករបស់ចិនដល់រងចាំយកចំណេញពីស្ថានភាពនៅក្នុងប្រទេសកម្ពុជាក៏មិនបង្អង់ឲ្យឱកាសនេះកន្លងហួសឡើយចិនបានបង្ហាញការយកចិត្តទុកដាក់មកលើរដ្ឋាភិបាលកម្ពុជាសព្វបែបយ៉ាងដើម្បីពង្រឹងអំណាចកុម្មុយនីសរបស់ខ្លួននៅតំបន់អាស៊ីអាគ្នេយ៍បើក្រឡេកមើលពីកត្តាប្រវត្តិសាស្ត្រវិញគឺប្រវត្តិទំនាក់ទំនងរដ្ឋាភិប
ដែលត្រូវបានសម្រាប់រដ្ឋាភិបាលកម្ពុជាដើម្បីទប់ទល់នឹងការសាយភាយនៃអធិពលលោកខាងលិចគឺលទ្ធិប្រជាធិបតេយ្យជាដើមអ្វីដែលគួរឲ្យកត់សម្គាល់ទៅទៀតនោះគឺចិនមានគោលនយោបាយមួយគឺចាប់យកអ្នកឈ្នះរដ្ឋាភិបាលចិនមិនស្មោះត្រង់នឹងដៃគូណាមួយឬមិនចាប់យកអ្នកចាញ់ឡើយ ในขนมตุสวัสดิ์ชนะมวยปอนด์พระมรดกายสบายเราชนะมวยปอนด์พระมรดกายสับปรมปีจันบันจ้องสปอนด์นำมดดารังมอมจมวยกันอาปาอริจินในยมฟอสันเปิดปีพุทธะจันก็ทรวงมีตำแหน่งตำแหน่งดอกสมัสมะจมวยอัตตาแปรมหาขันนรดามไซฮันุหนึ่งบานบรรทัดตำแหน่งตำแหน่งนี้จมวยประริจบอดอรบพระองค์วิมดองคือพระองค์มัจฉานรดามรันรัตได้เจ็บแปรประเทียนกันอาปาฟอสันเปิดในเชียนยุโรมันไตรตีมวยพองกาลุ ก่อปัญไตกลายเปโลฮุนซานทัวร์รัฐประหารตำแหน่งพระองค์มัจฉานรดำรันรัตในชนะมวยปอนด์พระมรดกายสับประปีหมอกคือจันมันสมัครตรองนังกันอาปะฟอสันไปเกิดลายจันสำลังเมือเคยกันอาปะประจิจันกัมพูชีไอ้มันต้ออำนาจจะหมกติดบานลอยมันบองอองยุคือจันจำยกโลฮุนซานจะได้กูช่วยคณิตเวงจะหมกเพลียมเพลียมตั้งไปเปลโนหมอกขนมรูปเพียบช่วยอภิวัต ទោះបីជាបែបនេះក្តីនៅត្រង់ចំណុចនេះមិនសន្មតថាចិនចាប់យកលោកហ៊ុនសែនឬស្មោះស្ម័គ្រជាអមតៈឡើយពីព្រោះថាប្រវត្តិសាស្ត្របានបង្ហាញឱ្យឃើញហើយថាចិនតែងតែផ្លាស់ប្តូរយុទ្ធសាស្ត្ររបស់ខ្លួនទៅចាប់ដៃជាមួយបុគ្គលឬក្រុមផ្សេងថ្មីមួយទៀតដែលមានឱកាសដឹកនាំកម្ពុជានៅពេលស្ថានភាពនយោបាយមានការប្រែប្រួល នៅត្រង់ចំណុចនេះនៅពេលអនាគតចិនក៏នឹងអាចចាប់យកគណៈបកប្រឆាំងជាដៃគូវិញក៏ថាបានបើសិនជាគណៈបកប្រឆាំងឬគណៈបកផ្សេងទៀតឈ្នះឆ្នោតដឹកនាំរដ្ឋាភិបាលនោះនៅក្រោយពេលចិនងាកមកចាប់លោកហ៊ុនសែនហើយដោះដៃចេញពីគណៈបកហ្វុនពេញនោះបានធ្វើឲ្យគណៈបកនេះក្រៅពីបាត់បង់អាសនៈនៅក្នុងសភាក៏ខ្លាយទៅជាគណៈបកធ្វើអាជីវកម្មលក់ដូរទីស្នាក់ការគណៈបកពីមួយទៅមួយហើយថែមទាំងបែកបាក់ផ្ទៃក្នុងបកតិកទីអស់ន
បានខ្លាយទៅជាគណៈបកក្រីក្រទៅវិញហើយប្រកាសសុំជំនួយពីចិនជាថ្មីម្ដងទៀតនេះបើយោងតាមការត្អូញត្អែររបស់ព្រះអង្គម្ចាស់នរោត្តមរណរដ្ឋថ្លែងប្រាប់សារព័ត៌មានក្នុងស្រុកកាលពីខែធ្នូឆ្នាំ2017ទន្ទឹមនឹងនេះតាមមើលទៅដោយសារតែគណៈបករាជានិយមមួយនេះធ្លាក់ខ្លួនខ្លាយទៅជាគណៈបកក្រីក្រនេះហើយដែលជំរុញឲ្យព្រះអង្គម្ចាស់នរោត្តមរណរដ្ឋខ្លាយទៅជាកូនចិញ្ចឹមរបស់លហ៊ុនសែនក្នុងដំណាក់កាលចុងក្រោ
ជាតិចោលទោះជាមានការតកល់ទោសពីសហគមន៍អន្តរជាតិនិងរួមលោកប្រធានធម្មនុញ្ញក្តីក៏ក្រុងរណរដ្ឋហ៊ានធ្វើដែរដើម្បីបំពេញមហិច្ឆតារបស់ខ្លួននិងដើម្បីផ្គាប់ចិត្តលោកហ៊ុនសែនដែលធ្លាប់ជាសត្រូវស្លាប់រស់របស់ព្រះអង្គនៅក្នុងសង្វៀននយោបាយក្នុងទសវត្សឆ្នាំ1980នៅក្នុងប្រវត្តិសាស្ត្រទំនើបនេះគ្មានប្រទេសណាដែលលេចត្រដែតនិងរីកកាន់តែធំនៅក្នុងប្រទេសកម្ពុជា ដោយប្រទេសចិននោះទេទីក្រុងប៉េកាំង មកទល់ពេលនេះនៅតារាសាបាននៅការសាយភាយអធិពលមកលើប្រទេសក្រីក្រកម្ពុជាដល់ស្ថិតនៅប៉ែកខាងត្បូងនៃប្រទេសចិនរាប់ចាប់តាំងពីការជាអធិពលមនោគមវិជ្ជាការគ្រប់គ្រងក្រុមខ្មែរក្រហមចលនាបដិវត្តន៍រ៉ាឌីកាល់ក្នុងទសវត្សឆ្នាំ1960ការផ្ដល់ទីស្នាក់នៅសម្រាប់ការភៀសប្រកាយរបស់អតីតព្រះមហាក្សត្រដែលត្រូវគេទម្លាក់ពីតំណែងរហូតដល់ការបោះទុនវិនិយោគនិងការទទួលស្គាល់ភាពស្របច្បាប់នៃរដ្ឋាភិបាលប្រជាធិបតេយ្យបែបផ
ជាដៃជើងរបស់ទីក្រុងប៉េកាំងពិសេសចំហររបស់កម្ពុជាដល់ឈោខាងប្រទេសចិនលើបញ្ហាចំនួនសមុទ្រចិនខាងត្បូងរវាងសមាជិកអាស៊ានមួយចំនួនជាមួយចិននោះលោកហ៊ុនសែនហាក់បីដូចជាងាកចេញពីបងធំទីពីររបស់ខ្លួនគឺវៀតណាមដែលជាសត្រូវជាមួយចិន ទាក់ទងនៅរឿងចំនួនសមុទ្រចិនខាងត្បូងដែរនោះចំណងជាវៀតណាមមានអៃលូហ៊ុនសែនសាយសុកនិងចិនបានស្រួលដោយងាយងាយឡើយក៏ប៉ុន្តែលោកហ៊ុនសែនហាក់បីដូចជាប្រើប្រាស់ភាពវៃឆ្លាតរបស់ខ្លួនលោកក៏ត្រូវយកចិត្តវៀតណាមដែរដើម្បីការពារអំណាចផ្ដាច់ការរបស់ខ្លួន
ពលគឺលោកហ៊ុនសែនមិនសូវយកចិត្តទុកដាក់លើការឆ្លៀនពៀនទឹកដីប៉ែកខាងកើតចុះព្រំដែនវៀតណាមដែលវៀតណាមរំលោភនៅស្រែប្រជាពលរដ្ឋខ្មែរនៅតំបន់មួយចំនួនដូចជានៅខេត្តស្វាយរៀងតំបន់ថ្មបីដុំនៅខេត្តត្បូងឃ្មុំក្នុងតំបន់ភូមិសាស្ត្រទឹកដីកំណើតរបស់ប្រធានរដ្ឋសភាលោកហេងសំរិនជាដើមក្រៅពីនេះទៀតអ្វីដែលលោកហ៊ុនសែនប្រកបចិត្តវៀតណាមកាន់តែខ្លាំងឡើងនោះគឺមេដឹកនាំវៀតណាមបានមកជួបលោកហ៊
ដើម្បីការពារអំណាចប្រៃការរបស់លោកចំពោះទំនាក់ទំនងចិនវិញគឺទីក្រុងប៉េកាំងបណ្ដាឥទ្ធិពលនិងបន្តការឥទ្ធិពលរបស់ខ្លួនមកលើប្រទេសកម្ពុជាពីជំនួយយោធាដល់ការវិនិយោគហេដ្ឋារចនាសម្ព័ន្ធអាជីវកម្មរងរងរ៉ែនិងការការប្រៃឈើ រដ្ឋបាលលំហូរជំនឿចិនមកនៅកម្ពុជាហើយតំបន់មួយចំនួនស្ទើរតែខ្លាយទៅជាទីក្រុងរបស់ចិនទៅហើយដូចជានៅក្រុងព្រះសីហនុនិងខេត្តកោះកុងដល់ចិនមានគម្រោងវិនិយោគនិងអភិវឌ្ឍធ្វើទីក្រុងរណបរបស់ខ្លួនលើផ្ទៃដីរាប់រយហិកតានៅស្រុកបតុមសាគរនិងគរីសាគរដែលក្រុមហ៊ុនចិនទាំងនោះបានបណ្ដឹងប្រជាពលរដ្ឋទាំងបង្ខំដល់ផ្ទះសម្បែងពួកគាត់ចោលហើយថែមទាំងមានអាជ្ញាធររដ្ឋាភិបាលប្រដាប់ដោយអាវុធការពារក្រុមហ
ក្រុមរបស់ជប៉ុនផ្នែកថាជាចំនួនគ្មានលក្ខខណ្ឌបានអនុញ្ញាតឲ្យលោកហ៊ុនសែនមានឱកាសបានអួតអាងពីសមិទ្ធផលសាងសង់សំណង់ហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ទំនើបមួយចំនួន សម្រាប់លោកហ៊ុនសែនវិញទីក្រុងប៉េកាំងជាក្នុងបង្អែកដល់សំខាន់របស់លោកក្នុងការជួយផ្តល់ការគាំទ្រផ្នែកការទូតដល់លោកនៅពេលប្រទេសលោកខាងលិចរិះគន់ពីការរំលោភសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជានិងកំពុងតែមានការគម្រាមកំហែងលើការដាក់ទណ្ឌកម្មសេដ្ឋកិច្ចបន្ថែមទៀតនោះគម្រោងវិនិយោគនិងជំនួយអភិវឌ្ឍន៍ហេដ្ឋារចនាសម្ព័ន្ធទាំងនោះគឺក្រុមហ៊ុនចិនជាអ្នកទទួលសិទ្ធិវិនិយោគនិងមានអ្នកគ្រប់គ្រងនិងកម
ដែលមានសមត្ថភាពក្នុងការគ្រប់គ្រងនិងបង្ការបញ្ហាដោយផ្ទាល់ហើយសំណងភ្នាក់ងារច្រើនដូចជាផ្លូវថ្នល់ជាជំនួយឬកម្ចីរបស់ចិនសាងសង់គ្មានគុណភាពឡើយបញ្ហានេះរដ្ឋមន្ត្រីក្រសួងសាធារណការខ្លួនឯងនិងលោកអបអនាយករដ្ឋមន្ត្រីសខេងធ្លាប់បានទទួលស្គាល់និងរិះគន់ដែរ ប្រព័ន្ធទិន្នន័យរបស់រដ្ឋាភិបាលស្ដីពីជំនួយអភិវឌ្ឍពីបរទេសបង្ហាញថាក្នុងរយៈពេល13ឆ្នាំចុងក្រោយនេះជំនួយអភិវឌ្ឍរបស់ចិននៅកម្ពុជាមានចំនួនសរុប52គម្រោងក្នុងនោះមាន47គម្រោងគឺជាប្រភេទទឹកប្រាក់កម្ចីមានទឹកប្រាក់សរុប3000លានដុល្លារអាមេរិកនិងប្រភេទជំនួយឥតសំណងមានចំនួនត្រឹមដល់គម្រោងប៉ុណ្ណោះ ដែលមានទឹកប្រាក់សរុបជិត180លានដុល្លារអាមេរិកក្នុងចំណោមគម្រោងទាំងដប់នោះមានគម្រោងមួយដែលមានទឹកប្រាក់ធំធេងលើសគម្រោងដទៃទៀតជាហេតុបង្កឲ្យមានមន្ទិលសង្ស័យថាអាចមិនមែនជាជំនួយឥតសំណងទេតែអាចជាប្រាក់កម្ចីទៅវិញនោះគឺជាជំនួយជាង150លានដុល្លារសហរដ្ឋអាមេរិកដល់រដ្ឋាភិបាលចិនផ្ដល់ជូនកម្ពុជាសម្រាប់សាងសង់ពហុកីឡាដ្ឋានជាតិមរតកដីជោត្រៀមសម្រាប់ធ្វើជាម្ចាស់ផ្ទះក្នុងព្រឹត្តិការណ៍ស៊ីហ្គេម
ហើយបំណងរបស់កម្ពុជាជំពាក់ចិនក៏កាន់តែច្រើនដោយពាក្យចាស់ពលថាខ្មែរចេះតែកិនចិនចេះតែកត់ក៏ចោះកត់ឡើងដល់មិនចេញហើយនឹងធ្វើឲ្យប្រដ្ឋខ្មែរជំពាក់ចិនតចំនួនក្រុមរូបភាពវិនិយោគនិងអភិវឌ្ឍបែបនេះខ្ញុំទីនសាការីយ៉ាអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោន ในเรกาพฤษภาบาทลูกในกระยาจิตติเมตรีประเทศสหกรมตามขาดมูลจำนวนโครงเลือกเนื้อตามด่านดอมนาคาสวรรณาคาใดสกรรมจุนปริธานในองค์การเมตตาธรรมจิตได้นำประพฤติในตุลาการขัดก่อกองเลือกไทยตีมาเผยพร้อมใครมากราคามุกนี้ ประชีสหกรมแตงนูอมปิวเนื้ออัตลากาดอเลสกรรมจนแตงปีรูปออยเมียนสไลทิพย์วิ้งทบัดแนตแตงปีบรรบานประพฤติกรรมห่อไวลอยเฮาสกรรมมาเพียบระบบปูเก้คือกรอนตายเจียกาโจรวมจุยไทยละซากาปีปริธานหนึ่งทนเทศพอมจิตปนอบาดลูกเมริดเมียนสกเดริกาพุสดาอมปีเรื่องนี้ประชีสหกรมตามแขดมวยจำนวนได้องค์การเมียดาทอมจิตรวบโจทย์จุ้ยต่อสู้มาเตะหนึ่งอบรมเพลย์บับอาอังปรับอาซีสไรท่า ปุกวัดนังนอมคเนตโจรวมตามดานสาวนาการจำนวนจำแรกใดลูกคนวันนะนังลูกดำกนดีในเปคังมุกดำใบบังฮานกากรมโตรนังเลือกตะจัดดอสกรรมจนปริธานแต่ปีรุกนี้
ดำนางสตรีสากุมก็สลายขนมสกอกงแคบกอกงคือลูกชายมอดสุภาบัญเจถาลูกชายเตรียมครูนรูจิสัตหอยดำใบตะโจรวมครัวมือสาวนากาสกามจุนเมียดาทอมจีตแตงปีลูกนี่ปลูกลูกชายโยลเคินถาปูเกตแตงปีมันบานประพฤติกับฮอชโกงเอาไว้ได้ตลากาแคบกอกงเตรียมจับคุมครูนปูเกบ้านในลอยลูกชายอาหังถาลูกชายมันอาจโชว์เอาใดมือเรื่องอายุเตทัวได้การมินหลังจะเลือลูกคนวันละหนึ่งลูกดำกลดีนุกบานเตะทบปุ่เกแตงปีนังสกามาจนเซงจิตระบอองกามิดาทอมจิตคือจินเนตบานเล็บบองกำลังกายจัดหนึ่งไปเวลีตัวคล้วนดำใบช่วยดอสากุมก็สลายขนมกาต่อสู้มาเตะประชังนังกาบ่มสัตได้บานบังกอพอลปะปอจิจรันมูลเลสากุมเราอยู่จนเยอะจะเกิดแต่คนขมายแต่ครับนี่ให้คนมากาปีตุกในขมายกาปีลำบานในยุ่งเรื่องเลยคืนไอ้คนใต้ใบเสียงาทนจับปีก่อนละโต๊ะเจ้าพาปีก่อนจุกปะไปช่างเจ้าปีเทียมกับมีนการสอดได้ใครปีเทียมไม่ถึงทนทาใครกราวจะกอดถึงโยลำปีกรรมเพียบหรือมอหอกรมอยู่จนถึงอ้อมนึงคนใต้อะไรนี่ปีเทียมมีนการสอดได้อย่างไรถึงปีตุกบ้านยาทนนึกลงใครตกลงลูกใส่อ่างถาลูกใส่นั่งจะใจคณีจิมวยปีจีบรับเซนตีอัมพีกุมรงลางแต่โจรุ้มตามด้านสาวนากาได้นี่ลูกชายปราบอัมพีบับปิศาจได้ลูกชายตรอบทัวกาจิมุ้ยสกามจุนองกาเมดาทอมจิตถาปุเกมันได้ยุ่งยงปจีปุรัดดำใบกรอกลางต่อว้าประชังนึงรับอำนาจหรือกรมหุ่นไอจิจุนนามุ้ยนุตีปุลคือปุเกจอมกบงเรียนปจีปุรัดอัมพีสถินึงฉบับกุมลบเนียนีเจียปิเซคือบงเรียนอัมพีมัดโชบายขนงกาต่อสู้มาเตะได้อะหังซาลูกใส่ตะตูจะเอาอย่างยาโทคัดกอกงดอกเลนสกามาจนแตงปีเอาเมียนใส่เพียบลังเวงเนี่ยเมียนจะถึงน้องก็จำไอ้ตลาดการนั่งตัวนักใจเราจำเจวิธีจะตามเพื่อนจะมาตามเหรอจะมาตรวจทำเหรอเนี่ยผมไอ้จำเมียนลำเอียงจำประกันเลยเขาเฮียงบ้านเฮียเขาจะกดเจียแต่จำประกันเลยเจ้าสมกดนักใจเราจำเจวิธีเราอยู่ติดทัวร์พองลูกคนวันละหนึ่งลูกดมคนดีตระบ้านอย่างยาโทจับคมขลุ่นต่างปิดไงตีดับปีขายกันยาชนำปีปอนดับลำปีมองมาเลยรอยเปย์ดันเนะถึงปีบันจิตุกทอดรูปเพียบหนึ่งวีดีโอสกามาพิบกับปาลดักสัตว์ศิลกาจำนวนปีเกลืองขนงลุมหอสมดเนื้อคมเปรกสัตว์สรกกรีสาโกแคดกอกงดั้มบันดังขนงสมนมเรืองนี่คือกรมหุ่นดำบอลเศรษฐกิจปีเซกกอกงได้ให้กัดทา SEG กอกงระบาดลูกองยาลียงผัดได้จีสมาจากประเทศเพียคณะปะพจิจุนกัมพูชีจิเมบอลระบายดมินอัตปุลหนึ่งเกี่ยนในอารมณ์ซีนอมเจงสัตว์ในแคดกอกงจิจรันชนะมกหอยสกามจุนปาร์ธานแตงปีรุ่งนี้ตระบานดำนางอายกาแคดกอกงจอดประกันจำนวนปีบอลมือคือตีมุ้ยยุ่งยงเอาประพฤติบอลกระดิอาดหนึ่งตีปีทัวร์อัปปะป้อดอสติคังรูปเพียบในบกุลได้ประชมหนึ่งการจบปุ่นตะเนกีระหดดาวเตอร์ใบชนำบนตัวปีคมคลุนเนี่ยแตงปีขนมปุ่นตะเนกีเชียงบุญขายหมกตลากาแคดกอกงบ้านกำนัดยกไงตีมาภัยพรำใครมากระคำโมนีคือจิตไงบางสาวนากาจุมนุมจุมเรียเรื่องกระไดนี่สกามจุนมวยรูปในสหกุมันดงตึกขนมสกบตุ้มสาโกแขกกกงคืออยู่ปจุนกุนปัญญาอาหางท้ารูเกนังปจีปวรัดมวยจุมนุนตีดหนึ่งนอมคเนตโจรวมตามด้านดำนากากัดสกไดนี่ดาวิสาปวรัดยุลเคินทาจำนัดการบวญญาโทแขกกกงตะลือสกามจุนปาฐานเตียงปีรูนี่คือจีเรื่องอายุเตทัวมันอาจจะตัวยกบานลอยยูบิจุนรุ่งนี้มันต่อถาได้ซาตายมีนกรมสกามจุนองกาเมดาทอมจีนในหายเติบทัวเอาสากุมระบาลูกบานรูดพอดปีวินิสกัมทนเทียนทอมจีนบังกอหลังดอยอาชีวกรรมโบมุกซัดพลุกตึกพลุกได้ในดมอนูเมื่อร้องท่านยมสอกตายเหมือนเต้นจมพูไอ้พวกคลองแค่เดียวกับภูมิคมนั้นผู้ก้อนคอนเทอร์ปนังให้ก้อนในจ่าผู้ก้อนดับปนสันนิเกจจ่าดับตัวฉันไม่ทักได้จ่าซ้ำตัวแต่ซ้อเกย์คอมช่วยปนังหายไอ้ก้อนปูห่องไอ้ก้อนอันนี้เขาจะมาไปไหนสหคมมันดงตึกกระโดดจีสหคมก็สลายได้คือจิตติกันไหลในเมียนกาบมสัตว์ขนาดถุ่มอระยะไปจิจรันชนะมกหอยในขนมภูมิซักแคบกอกงมุนกาตะดอลในสกามจุนปาร์ธานองกาเมดาทอมจิตกระจีโฟรัตในตีนุมันเซยูดังอมปีระบีบขนมกาต่อสู้มาเตะปันมานุเตจุนกาลผู้กวาดคลาดมันเฮียนตะเรียแรงครมหุ่นบมสัตว์ลอยหรือจุนกาตีสบับผู้กวาดเลือกคณีตะขวดวิ่งคือขนมตุ่มรุ้งชื่ออำเภอหังซาแต่มาดองก็ปัญต้ายกลายเป็นดำเนินการช่วยปัญญลนายนอมปีองการมีดาทอมจิตผู้กวาดกำเนินการโยดังฉันหนึ่งเห็นต่อสู้มาเตะเรื่องสัตว์นี่ได้ปุ่มเมียนการคลายร้าหนึ่งใบสันตะเพียนในยมติดพองโดยชนะหายแต่ผู้กวาดเตรียมตีเอาตลากาแคดกอกงดอกเลนลูกคนวันละหนึ่งลูกดำกันดีหมกเวง
ដើម្បីឲ្យសកម្មជនទាំងពីរនេះអាចបន្តសកម្មភាពការពារបរិស្ថាននិងធនធានធម្មជាតិបានតទៅមុខទៀតមិនមែនមានតែសហគមន៍នៅខេត្តកោះកុងតែប៉ុណ្ណោះទេសូម្បីតែពលរដ្ឋនៅភូមិកោះគោស្រុកស្អាងខេត្តកណ្ដាលទីដែលមានការបូមខ្សាច់បាក់ច្រាំងទន្លេនោះវិញក៏មានការទាមទារត្រង់ចំណុចនេះដូចគ្នាពលរដ្ឋភូមិកោះគោម្នាក់គឺលោកជាច័ន្ទយល់ឃើញថាទង្វើរបស់អាជ្ញាធរនេះគឺជាការបំពានច្បាប់ទៅវិញទេ ព្រោះសកម្មភាពរបស់ក្រុមសកម្មជនអង្គការមេដាធម្មជាតិនេះគឺដើម្បីផលប្រយោជន៍សង្គមតែប៉ុណ្ណោះមិនមែនផលប្រយោជន៍បុគ្គលនោះទេលោកបញ្ជាក់ថានឹងប្រាប់ដំណឹងអំពីសាវនាការរឿងក្តីនេះទៅអ្នកភូមិផ្សេងទៀតដែលមានបំណងចង់ទៅចូលរួមហើយលោកសង្ឃឹមថាតុលាការនឹងសម្រេចក្តីរឿងនេះដោយយុត្តិធម៌ ចំណងមិនចោលគេបោះលែងគាត់អត់មានលក្ខខណ្ឌទេគាត់អត់មានបានធ្វើរីខុសគាត់មានតែរូបមានតែវាយមានតែបាញ់កាត់ចាក់អីណាផងគាត់ដូចជាអង្គការមួយដែលជួយទ្រទ្រង់ជួយជាជួយសង្គមអរិបានទីចម្រើនហើយជាអាជ្ញាធរទៅបំបត្តិទៅរំងទៅគាត់ខាងគ្រួងគាត់ចឹងវាមិនស្អមហងអត់ស្អមហងលោកហ៊ុនវណ្ណៈនិងលោកដឹមគុណឌីត្រូវបានអង្គការលើកលែងទោសអន្តរជាតិ Amnesty International ចាត់ទុកថាជាអ្នកទោសម្នាក់សិកាព្រោះអង្គការមួយនេះរងមិនឃើញថាសកម្មភាពរបស់អ្នកទាំងពីរក្នុងការចោទទៅថតកប៉ាល់ដឹកសាច់ក្នុងលំហសមុទ្រនោះគឺជាការប្រព្រឹត្តបទល្មើសឧក្រិដ្ឋនោះឡើយអង្គការសិទ្ធិមនុស្សអន្តរជាតិមួយនេះទាមទារឲ្យអាជ្ញាធរខេត្តកោះកុងដោះលែងសកម្មជនទាំងពីររូបនេះជាបន្ទាន់និងដោយឥតលក្ខខណ្ឌដោយឡែកក្រុមអង្គការសង្គមស៊ីវិលផ្នែកសិទ្ធិមនុស្សនិងបរិស្ថានក្នុងស្រុកវិញបានបញ្ជាក់ចំហ
ដល់លោកហ៊ុនវណ្ណៈនិងលោកដឹមគុណឌីព្រោះពួកគេរកឃើញថាសកម្មជនបរិស្ថានទាំងពីររូបនេះមិនបានប្រព្រឹត្តកំហុសដោយតាមការចោទប្រកាន់របស់តំណាងអាយកាខេត្តកកុងនោះឡើយខ្ញុំបាទមានរិទ្ធអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោន បានប្រជាកសិករនៅក្នុងស្រុកមេមត់ខេត្តត្បូងឃ្មុំលើកឡើងថាបច្ចុប្បន្នដំណាំម្រេចរបស់ពួកគាត់ចេះតែងាប់ជាបន្តបន្ទាប់ដោយមិនទាន់មានវិធានការទប់ស្កាត់បានទាំងស្រុងនៅឡើយបញ្ហានេះពួកគាត់មួយចំនួនកំពុងតែប្រឈមនៅក្នុងជីវភាពរស់នៅដូចជាការបាត់បង់ប្រាក់ចំណូលផ្គត់ផ្គង់គ្រួសារនិងមិនមានប្រាក់សម្រាប់ដោះបំណុលធនាគារជាដើមបាទលោកតាំងសារដារាជការពិស្ដារអំពីរឿងនេះ កសិករដាំម្រេចនៅស្រុកមេមត់ខេត្តត្បូងឃ្មុំមួយចំនួនចាប់ផ្ដើមបោះបង់មុខរបរដាំដំណាំប្រភេទនេះជាបណ្ដើរៗហើយងាកទៅរកការដាំដំណាំផ្សេងវិញដូចជាដំឡូងមីជាដើមដោយសារដំណាំម្រេចរបស់ពួកគាត់ងាប់ជាបន្តបន្ទាប់ពួកគេអះអាងថារយៈពេល2ឆ្នាំហើយដែលម្រេចចេះតែងាប់និងគ្មានវិធានការទប់ស្កាត់ឲ្យមានប្រសិទ្ធភាពដោយសារតែកសិករចេះតែធ្វើតាមគ្នាឬចេះតែរកវិធីទប់ស្កាត់ដោយខ្លួនឯងគ្មានបច្ចេកទេសច្បាស់លាស
កជាង 2,000 ចន្លុង ងាប់ ចិត្ត អស់ 1,000 ចន្លុង ហើយ លោក បន្ថែម ទៀត ថា ម្រេច នេះ មាន អាយុ កាល 4 ឆ្នាំ និង ចំណាយ ដើម ទុន ដាំ អស់ រាប់ ម៉ឺន ដុល្លារ សហរដ្ឋ អាមេរិក ហើយ ដើម ទុន ទាំង នោះ ភាគ ច្រើន គឺ ខ្ចី បុល ពី ធនាគារ តែ ម្ដង កសិករ រូប នេះ ធ្លាប់ ធ្វើ តាម ការ ណែ នាំ របស់ គេ ខ្លះ ដែរ ដូច ជា ការ ជីក ប្រឡាយ ដើម្បី បង្ហូរ ទឹក ចេញ ពី ចំការ នៅ ពេល មាន ភ្លៀង ធ្លាក់ ខ្លាំង មិន ប្រើ ប្រាស់ ថ្នាំ គីមី ពោល គឺ ប្រើ ជី កំប៉ុស្ត ប៉ុន្តែ វិធី ទាំង នោះ មិន មាន ប្រសិទ្ធភាព នោះ ទេ លោកថា បើ ម្រេច នៅ តែ ងាប់ ទៀត គ្រួសារ របស់ លោក នឹង បោះបង់ មុខ របរ នេះ តែ ម្ដង បាទសម្រាប់បងអើយឆ្លើយអ្នកតាក់ចលងលក់បងគ្នាគេអ្វីហើយបងកាលគេបងពលរដ្ឋរស់នៅឃុំត្រៀកមានចំនួនជាង1000គ្រួសារហើយមានពលរដ្ឋប្រមាណ70%នាំគ្នាប្រកបមុខរបរដាំដំណាំម្រេចកសិករដាំម្រេចនៅស្រុកមេមត់ក្រៅពីប្រឈមបញ្ហាម្រេចងាប់ហើយពួកគេត្រូវប្រឈមចំពោះបញ្ហាតម្លៃម្រេចចុះថោកថែមទៀត កសិករនៅឃុំត្រៀកម្នាក់ទៀតលោកផលវុតមើលឃើញថាពលរដ្ឋនៅឃុំរបស់លោកភាគច្រើនគឺជួបបញ្ហាប្រឈមមួយនេះដោយមិនទាន់មានវិធានការទប់ស្កាត់នោះទេលោកមិនបានដឹងថាជំងឺដែលបណ្ដាលឲ្យម្រេចងាប់បន្តបន្ទាប់នោះជាប្រភេទជំងឺអ្វីឲ្យប្រកាសនោះឡើយដោយអ្នកស្រុកខ្លះថាជាជំងឺផ្សិតប៉ុន្តែលោកមិនយល់បែបនេះនោះទេដោយគិតថាជាជំងឺឆ្លងម្យ៉ាងបណ្ដាលឲ្យម្រេចងាប់តទៅគ្នាយ៉ាងឆាប់រហ័សលោកក៏សម្គាល់ថា
vì ai ai ngọc tiết dương còn mình ấy tụt cắt bàn rồi vì tay được ngọc nhưng mới tới khi tay là hôn to khi là hôn bà mình ai tụt cắt bàn thì về rồi bà rom trong dương spe kê phô rồi dương ngọc chẳng như vừa sống khám à sẽ tất cả chúng tôi cần để cho mình tên mà đấy nhưng mà lấy nơi sau tên mà mượn mà mượn ấy riêng thì chú nhưng chẳng vì ở ai đo sai bàn bằng người rồi chứ rồi mới đo sai về mao rồi anh chui lấy rồi cho bằng ca bằng ai khai chẳng à มนตรีจำเนียงกสิกรรมไทบงขมุมทลอบเป็นเจ้าท่าพเตได้ดามริกเนตูแตงไทบงขมุมมีจำนวนเชียงปีปอนไฮตามริเจโรกจิตประเภทบัวหายเตยจำนายเปิดดัมประมาณมุชน้ำเติบไอตะตัวพอลโรกจิตนี้ประชมแต่นังจำงือหายประชมแต่นังครูทอมจิตโดยเจริญสงวนคลังนังตึกจำนวนคลังขนงจำกาก็บรรดาเอามริกงอบบันไดจำนายโปรอดมวยรูปเตียดลูกสุยินมีประสาทามริจารบกสิกรในคมเตรียงอบปีชน้ำจอบจอบขณีมหายปนตายมันเคยมีมันตรายจำเนียงนะจอกนายนอมปวกกัดปีวิทยานาการตุบสกัดนามุยนุตีพระพบดาดบัญเจธามาเรจอรบาโลกเชียงหมอปอนจันลงคืองอบขมิ้นสัลหายโลกสำราญจัดดอกจันลงเฉงดำใบยกได้ตัดน้ำดำน้ำเสียงวิ่งนึ่งคลาดเตี้ยนอมขณีจำนาสรกดำใบโรคพระหมกซองบ่มนอลทะเนเกี้ยตายมาดองลงเมื่อเคยท่านเนคคมเตรียมีแนวภูมิรอบรอยครูสากระปุกจุบปัญหาประชมุยนี่โดยเจ็บภูมิระเบียโจลภูมิบังเกิ้ลภูมิแปรปนเลียภูมิสำรองนั่งภูมิเตรียเจดามพอลปะพอลในคลังของพอดคือปุจิบรอดนั่งกอดจุบแปะลอยจะมีเกียดำใบยมอาภิวัตกสกรรมดำนำเร็จปนตาดำเร็จปราชัยยาใบได้กอดพอลปะพอลคลาคือกอดสำราญเจ็ดลุได้ดำใบบองซองจะมีเกียนักคลาก็ซองมันกรุบนักคลาก็ซองยังเติร์ยังวีมีฮานิภัยผู้นงกาสดาได้จีบเพียบบอกกอดดูจะได้กูเอาเหมือนเตรียมเนียร์กอดถ้าบาลกูแต่ตอนปัจจัยกติยังไม่ดำใบเอามีนกาตุบสกัดกับเอากาฉลองดีดานกันเด็ดทนเอาเติร์มันมีนกาทอมทอยจังมันต่อติดได้หรอกลายปีคมเตรียคือเมียนปูรัตน์ขุมดารอบรอยกรุษากำปองจูบปัญหามริกงอบโดยขณีนี้ได้อาซิสไรมันอาจจะตรงประเทศมันตีกิจกรรมไข่ทบงขมมลกให้ปีเสดบานเตในไทยที่ดับประปีไข่มกราอย่างน่ากระดอยโปรเจกต์สกอสนาเอามันไตรจำเนียงจอดเตอร์นายน้อมปีวิทยานาการเซิงเซิงดับใบตุบสกัดมันเอามันริกระบบปูกวัดงอบแทนตีดกันลองมองในจำเนียงทรวบเลือกหลังทามาเร็กงอบอายบรรดาลหมอปีมูลหัดมูลจำนวนโดยจีจอมตึกยูหรือควาตึกควาจีเจียดหรือใจรมกลมาเร็กจิบิเซจำงือรอลอยกลนึ่งรอลอยรึในจำเนียงทรวบนายนอมทากะสิโกกวบใบรีบจำได้อ่อยบานสะอาดนึ่งเจชเชอร์เรือปุ้ยได้เหมือนทรวบเมียนจำงือปีมุนปราวปราจีเลมุสัตหรือจีกัมโปเมียนรีบจำประปอนบังโฮตึกฉันเนเปิลเมียนเปลี่ยนทะเลอ่อยบานตรำตรึเจียงนิตเตียประสันบางมริกงอบโดยสารจงงือพิษได้บ่มพลายหรือระบบมริกนั่งปปุเวรุได้ซีหรือมริกกาเซโกกอบใบดอกเจ้าจะบรรทอนจะปุกกุมมริกได้งอบหายกแต่ดอกเจ้าแต่มาดองจีเวียงฉลองตะกุ้มหรือจำกาบเซนตีดประเทศสัมปันสหกุมกาเซโกกัมพูชีลูกเทงสะเบือนก็สังกอลถากาเซโกในสระบุรีหมดจูบปัญหาประชมฉลานโดยจีปัญหาดำไหลกาเซพอลเท้าจำเป็นบ่มนอลเทนิกีนั่งดำน้ำรองกาคุยคัดเชื่อบรรโตบรรตอมปัญหาอย่างนี้ประสันบาริรัฐาปิบาลจิปิเซมันตรายจำนี้มันอาจช่วยดอสายบานเต้เกษตรกรนั่งอาจบอกบองเจ้าระบบดำริกหายจำนะสกแต่มาดองเจมุ้ยคะแนนนี้โลกสนาอ้อยมันตรายเกษตรกรรมกอบใบจอศึกษาสายเชียวอ้อยบานฉบับล้วนนั่งปนอลเชื่อดำนอสายจูนเกษตรกรเพราะถ้าตุนตีนั่งกระตับแต่ตบหามันไตรนั่งกระทรวงการกรรมนั่นคือเชียร์ตุนตีมวยของการสลัดสายดอกพิธีสร้างการดอกสายนั่งจุ่มรุ่นนั่งอันตรากรมรัวปัญหาการล้างระบบอาวิเชียร์รถกาศิกอประสันบาร์มันมาเหมือนเป็นตุนตีนี่เพื่อเอาปากปัวดาวจีเพียบร้อนนั่นพิเศษเศรษฐกิจรูซาระบบอาวิเชียร์รถนักนองสระมีบทนั่งเมียนปัญหาประชมคือการจะเปียบมนอตันีเกียก็โดยจีการเพื่อจำหน้าสระมันเปียได้ตุนในปนามเร่งนำบานนั่งลุ่นล้อนั่งลุ่นนำบานท้ายนั่งเพื่อก่อนนั่งจะเปียบมนอตันีเกียให้ประคคือการจัดหน้าต้องการปฏิเสธแข่งโดยจะไทยจะได้ลูกเทงสะเบือนเมื่อเคยท้าปัญหาประชมระบบปูรัดปัจจุบันคือเหมือนแม่นเมียนใต้ดำน้ำมริกปนอตีลูกโยธาดำใบช่วยดอสไลปัญหาประชมจุนกาสโกริยรัฐทัพิบาลกวบใบบันทามทัพิกาจิตเตลเลวิสัยกาสิกรรมทบัดกันลองมกจำนวนทัพิกาจิตสำหรับตัวตรงวิสัยมวยนี้เนื้อเมียนกำรัดในลอยริยรัฐทัพิบาลกวบใบปนอลตุนกำใจขนาดโตจุนกาสิโกปนอลสัมเพระปัจจัยกติเนื้อบรรจุนมันไตรจำเนียงแต่ช่วยนายน้อมดอกกสิกรในตามูลฐานพตอลลูกบรรทายท้าประสันบาลรถทับิบาลมันยกจัดตุกดะตะลือปัญหาในเต้กำนายตำรงเสวาสังคุมนังกาแต่ตัวเขาเตยระบบมันไตรริชกาจมปูปูรถสอบตามกาจังบานระบบริรถทับิบาลนึ่งปราเจดอดายขยมตังสารดาอาซิสไรปิรัตเทนีวอชิงตันอ
Bạn chia bằng to từ tiên ích trong bản miền rất xông chún bỏ mến bằng chọc. លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃអាទិត្យបានព្រមានចាត់វិធានការលើសារព័ត៌មានទាំងឡាយណាដែលលោកចាប់ថាធ្វើការខុសវិជ្ជាជីវៈរបស់ខ្លួននិងសារព័ត៌មានទាំងឡាយណាដែលមិនបានចុះបញ្ជីដំណើរការឲ្យបានត្រឹមត្រូវទោះជាយ៉ាងណាក៏ដោយក្រុមអ្នកខ្លាំមើលនិយាយថាវិធានការមើងម៉ាត់របស់លោកហ៊ុនសែនទៅលើបញ្ហាចុះបញ្ជីសារព័ត៌មានគឺគ្រាន់តែជាល្បិចមួយក្នុងការរឹតបន្តឹងសេរីភាពសារព័ត៌មាននៅកម្ពុជាតែប៉ុណ
ដោយសារតែការបោះឆ្នោតនៅខែមករាឆ្នាំនេះដើម្បីទាមទារឲ្យមានការដោះលែងលោកកឹមសុខាតំណាងរាជគណៈបាសគ្រូជាតិលោកស៊ុនរីដាថាការទាមទារនេះធ្វើឡើងដោយសន្តិវិធីដែលមិនមែនជាបដិវត្តន៍ពណ៌ដោយការចាប់ប្រកាន់របស់រដ្ឋាភិបាលលោកហ៊ុនសែនឡើយលោកបញ្ជាក់តាមរយៈបណ្ដាញសង្គម Facebook របស់លោកកាលពីថ្ងៃអាទិត្យទី26ខែមករាទៀតថា ដើម្បីបញ្ជាក់នៅការទៀមទារបស់ខ្លួនមន្ត្រីនាំពាក្យក្រសួងមហាផ្ទៃប្រមានថារដ្ឋាភិបាលនឹងមានវិធានការលើអង្គការសង្គមស៊ីវិលនិងបុគ្គលណាដែលធ្វើយុទ្ធនាការថ្ងៃអាទិត្យពណ៌សទៀមទារឲ្យមានការដោះលែងលោកកឹមសុខាក៏ប៉ុន្តែលោកស៊ុនរីដាយល់ថាការទៀមទាររបស់លោកគឺជាសិទ្ធិសេរីភាពនៅក្នុងការបញ្ចេញមតិរបស់ពលរដ្ឋតែប៉ុណ្ណោះ អ្នកវិភាគនយោបាយជើងចាស់រីគុណថាការបញ្ចូលសមាជិកថ្មីរបស់គណៈបកប្រជាជនកម្ពុជាចូលទៅក្នុងគណៈកម្មាធិការកណ្ដាលចំនួន 342 នាក់ដែលជាមន្ត្រីរាជការធ្វើឲ្យការគ្រប់គ្រងរបស់គណៈបកនេះក្លាយជាគណៈបកកុម្មុយនីស្តផ្ដាច់ការតែម្ដងក៏ប៉ុន្តែអ្នកនាំពាក្យគណៈបកកណ្ដាលឆ្លើយតបថាការសម្រេចបញ្ចូលសមាជិកថ្មីនេះគឺជាការសម្រេចនៃមហាសន្និបាតទាំងមូលរបស់គណៈបក អ្នកភូមិក្បាលរមាសនិងអ្នកភូមិស្រែកកោចាស់ជាង100គ្រួសារដែលបដិសេធមិនទទួលសំណងពីក្រុមហ៊ុនទំនប់វារីអគ្គិសនីសេសានក្រំពីនៅតែបន្តទាមទារឲ្យក្រុមហ៊ុនអនុវត្តតាមអនុសាសន៍របស់លោកហ៊ុនសែននិងទទួលខុសត្រូវរាល់ការខូចខាតប្រយោជន៍របស់ពលរដ្ឋដោយសារការបិទទំនប់វារីអគ្គិសនីសេសានក្រំពីពន្លិចភូមិពួកគាត់តែងតែថាអញ្ញាធិរដ្ឋាភិបាលនៅតែរើអើងពួកគាត់និងចាត់ទុកពួកគាត់ថាជាសត្រូវនៃការអភិវឌ្ឍ បាទលោកអ្នកកញ្ញាអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេលមួយម៉ោងនៃវិទ្យុអសីស្រីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីគ្លៀនគ្លាតឡើយខ្ញុំបាទសេចក្តីបណ្ឌិតខ្ញុំបាទមានរិទ្ធព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអសីស្រីសូមអរគុណនិងសូមជម្រាបលា ឬ shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង 5 កន្លះ ដល់ ម៉ោង 6 កន្លះ តាមរយៈរលកធាតុអាកាសខ្លី 11850 kHz ស្មើនឹងកម្ពស់ 25 ម៉ែត្រ និង 9325 kHz ស្មើនឹងកម្ពស់ 32 ម៉ែត្រ ពេលយប់ ចាប់ពីម៉ោង 7 កន្លះ ដល់ ម៉ោង 8 កន្លះ តាមរយៈរលកធាតុអាកាសខ្លី 9325 kHz ស្មើនឹងកម្ពស់ 32 ម៉ែត្រ និង 11750 kHz ស្មើនឹងកម្ពស់ 26 ម៉ែត្រ លោកអ្នកនាងក៏អាចស្ដាប់ការផ្សាយផ្ទាល់តាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ www.rfa.org/khmer ក្រៅពីនេះលោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មានវិទ្យុអាស៊ីសេរីលើទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់ សូមលោកអ្នកនាងចូលទៅកាន់បណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន www.facebook.com/rfa.cambodia និង YouTube www.youtube.com/rfa.khmervideo សូមលោកអ្នកនាងចុច Like និងចុច Subscribe ដើម្បីបានទទួលព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលា